โอเคสូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូមួយដែលឆ្លើយតបទៅនឹងសំណួរដែលគេតែងទៅសួរខ្ញុំថាតើការចិញ្ចឹមមាន់ចិញ្ចឹមទានេះត្រូវការពេលវេលាច្រើនអត់មែនទេទៅការចិញ្ចឹមមាន់ចិញ្ចឹមទាវាត្រូវការពេលវេលាដែរប៉ុន្តែវាអត់ដល់ថ្នាក់រំខានដល់ការងាររបស់យើងទេអឺភាពច្រើននៃមិត្តភក្តិខ្ញុំដែលបាយគ្នាយូរទៅគាត់បែកគ្នាការពីរៀននៅវិទ្យាល័យឬក៏សាកលវិទ្យាល័យបែកគ្នាទៅពេលដែលជួបគាត់តែងតែលើកឡើងអំពីចំណុចនឹងហើយមួយចំនួនគាត់គិតថាខ្ញុំនឹងឈប់ពីការងារហើយហើយមកចាប់របរចាប់អាជីពជាអ្នកចិញ្ចឹមសត្វចិញ្ចឹមអីទៅតាមពិតទៅគឺអត់ទេខ្ញុំជាគ្រូបង្រៀនខ្ញុំនៅតែបរៀនដែរខ្ញុំអត់បោះបង់ការបង្រៀនរបស់ខ្ញុំចោលទេព្រោះវាជាអាជីពមួយដែលខ្ញុំស្រឡាញ់ដែរព្រោះខ្ញុំជាមនុស្សដែលជួយចិត្តចាយរំលែកនៅចំណេះដឹងនៅអ្វីដែលខ្លួនឯងមានអញ្ចឹងខ្ញុំមិនអាចបោះបង់អាជីពជាគ្រូបង្រៀនបានទេហើយប៉ុន្តែត្រូវពេលជាមួយនឹងខ្ញុំក៏ស្រឡាញ់ខាងវិស័យកសិកម្មឯងដែរហើយអ្នកដែលតាមដានវីដេអូមុនដឹងហើយថាហេតុដូចបានជាខ្ញុំចំសัตว์ចំអីចឹងទៅសុំនិយាយម្ដងទៀតមូលហេតុហ្នឹងក៏ដោយសារតែការចិញ្ចឹមមាន់ចិញ្ចឹមទាវាជាការងារដែលយើងស្រឡាញ់ចំណាយពេលវេលាមិនច្រើនហើយវាអាចទទួលរកចំណូលបានមិនដែរទទួលបាននៅចំណូលបន្ថែមអឺបើសម្រាប់មេមាន់មេទាចំនួនប៉ុណ្ណេះក្នុងមួយខែរកបាន250ដុល្លារយ៉ាងងាយហើយកាច់កិនថ្លៃចំណាយឯផ្សេងផ្សេងទៅយើងអាចរកបានយ៉ាងតិចក៏100ដុល្លារដែរបើសិនជាយើងចិញ្ចឹមដោយយកចិត្តទុកដាក់ទៀតនឹងគឺអាចបានលើសពីនឹងហើយអឺចំពោះខ្ញុំឥឡូវនេះមេមន់មេទារបស់ខ្ញុំមន់ខ្ញុំប្រហែលជាខ្ទង់ចិត្ត50ក្បាលមេហើយនឹងទារបស់ខ្ញុំគឺ25ក្បាលមេអញ្ចឹងក្នុងមួយខែបើសិនជាខ្ញុំសុំបីតែលក់តែកូនមន់ក៏អាចរកចំណូលបានខ្ទង់200ដុល្លារដែរហើយនៅកូនទាប៉ុន្តែខ្ញុំមិនលក់ទាំងស្រុងទេកូនមាន់ដែលមានអាយុ14ថ្ងៃដល់21ថ្ងៃដែលខ្ញុំលក់តម្លៃ1ដុល្លារហ្នឹងគឺខ្ញុំអត់លក់ទាំងអស់ទេលក់ខ្លះទុកខ្លះអញ្ចឹងគ្រាន់តែប៉ុណ្្នឹងហ្នឹងឃើញថាអាចរកបាន250ដុល្លារប៉ុណ្ណឹងស្របពេលដែលយើងបើសិនជាយើងទៅធ្វើការឬក៏ទៅបរៀនឬក៏ទៅធ្វើការនៅកន្លែងណាមួយមួយចំនួនហ្នឹងគឺអាចកន្លែងខ្លះអត់អាចរកបានដល់200ដុល្លារទេពួកខ្ញុំធ្លាប់ពីមុនដំបូងគឺអត់បានដល់ប៉ុណ្្នឹងទេប៉ុន្តែឥឡូវអាចថាក្រាន់បាល់ហើយប្រាក់ខែអញ្ចឹងបើសិនជាទំនេរបើសិនជារកការងារនៅណាម្បានមានដីទំហំតូចល្មមពូមន់ទីអីនេះគឺយើងមិនត្រូវការចំណាយដីធំអីច្រើនទេហើយយើងអាចមានពេលវេលានៅចិត្តទេចឹងគួរតែចិញ្ចឹមមាន់ចិញ្ចឹមទាទៅពួកវាអាចរកចំណូលបានបើគិតទៅក្នុងមួយខែរកបានត្រឹម250 300 400ខ្ញុំគិតថាអត់ពិបាកទេការចិញ្ចឹមមាន់ចិញ្ចឹមទាហើយចំណាយពេលវេលាមិនច្រើនទេចឹងឆ្លើយតបទៅនឹងសំណួររបស់មិត្តភក្តិខ្ញុំដែលគាត់សួរថាតើឈប់បរិញ្ញឈប់អីនឹងគឺអត់ទេខ្ញុំនៅតែជាគ្រូបរិញ្ញដែរខ្ញុំនៅតែបរិញ្ញដែរការចិញ្ចឹមមាន់ចិញ្ចឹមទានេះគឺជាពេលវេលាដែលគេហៅ part time job ឬក៏អាចថាទំនេរពីការងារចឹងទៅខ្ញុំក៏មកចិញ្ចឹមខ្ញុំមកមើលសត្វអីចឹងទៅដូចថ្ងៃនេះទំនេរចឹងខ្ញុំមកមើលវាចឹងទៅ
តែយុធម្មតាខ្ញុំបរិញ្ញាហើយព្រលឹមឡើងក្រោកធ្វើការមួយវាតែ1ម៉ោងថ្ងៃឡើងធ្វើការជាមួយវាតែ1ម៉ោងល្ងាចអាចធ្វើការជាមួយវាឬក៏អត់ក៏បានតែប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយហើយអាចរកចំណូលបានមិនបាច់ចាំហត់ទៅធ្វើការឯណាសៅរ៍អាទិត្យអីទៀតមិនបាច់ទេហើយយើងមានសេរីភាពសុបាយចិត្តពេលដែលយើងអង្គុយមើលវាអញ្ចឹងហើយចែករំលែកបទពិសោធន៍នឹងទៅកាន់សង្គមផងដែរហើយកុំឲ្យមនុស្សដែលគាត់មានលេសច្រើនថាអត់មានពេលអត់មានពេលអញ្ចឹងអីមិនមែនទេសិតតែជាលេសដែលគាត់ឲ្យមកខ្លួនឯងទេតែពិតគឺយើងមានពេលគ្រប់គ្រាន់សម្រាប់ធ្វើវាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងសូមអរគុណច្រើនសូមជម្រាបលាទាំងអស់គ្នា